Moha Hong Production. និយាយថាលបែងផ្កាចម្ប៉ាផ្កាចំបៃនិងលបែងស្ដាច់ចង់គឺបានបញ្ចប់ទៅទៀតហើយហើយសង្ឃឹមថាលបែងប្រជាប្រិយខ្មែរដែលខាងផលិតកម្មមហាហង្សបានរៀបចំឡើងដើម្បីអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះគឺនឹងធ្វើឲ្យបងប្អូនទស្សនិកជនដែលទស្សនាតាមគេហដ្ឋាននោះទទួលបាននៅអារម្មណ៍សប្បាយរីករាយពីកម្មវិធីរបស់យើងដែរចា៎ជាការពិតណាស់លបែងប្រជាប្រិយខ្មែរមិនត្រឹមតែសម្រាប់ជាការកំសាន្តប៉ុណ្ណោះទេថែមទាំងជាចំណែកមួយបាទចា៎ជាចំណែកមួយជួយក្នុងការអភិរក្សលបែងប្រជាប្រិយខ្មែរដែលមានតាំងពីយូរលង់ណាស់មកហើយនេះឲ្យឋិតថេរនៅយូរអង្វែងជារៀងរហូតទៅបាទជាពិសេសកូនចៅចំនួនក្រោយដែលគាត់កើតមកក្រោយៗហ្នឹងគាត់បានដឹងតតគ្នាបាទលបែងប្រជាប្រិយខ្មែរចា៎ឥឡូវនេះយើងមានលបែងបន្តទៀតចង់លេងអីគេចា៎មាននៅមានលបែងអីទៀតចា៎មានលបែងច្រើនណាស់មិញគាត់ខ្សឹបមកថាដូចចង់លេងលាក់កសែងលាក់កសែងចង់លេងហ៎តែកសែងចានាងខ្ញុំធ្លាប់តែឃើញគេលេងអីចឹងសប្បាយណាក៏ប៉ុន្តែអត់ដែរធ្លាប់លេងខ្លួនឯងទេអត់ដែរលេងទេចាអត់ដែរបានចូលរួមលេងជាមួយពួកគេទេអត់ដែរឥឡូវបានលេងហើយទីទៀតដឹងថាពេលដែលលេងលាក់កសែងហើយដើរទៅផ្ទះវិញបែបណាពេលដែលមកដើរត្រង់ហ្នឹងណាពេលដើរទៅវិញលេងលាក់កសែងហើយដើរទីដើរគៀបហ្មងចេះចាបាទចង់ដឹងថាលបែងលាក់កសែងដែលសិល្បករសិល្បករនេះត្រៀមណាហើយជាពិសេសកញ្ញាត្រូវចូលរួមដែរបើបង្កើននៅបរិយាកាសសប្បាយនេះបែបណាសូមរីករាយទស្សនាដោយតទៅបាទសូមជ័យបាទខ្ញុំរត់បាទអញ្ចឹងកញ្ញាបើថាវីចាប់ដើមច្រៀងបានមកជុំតិចសិនទៅចាំបានចាំទលាក់ឲ្យបានវិញតិចណាហោះព្រេហើយផ្ទះដៃផងផ្ទះដៃបើហើយយើងអ្នកអបអសតនេះអង្គុយនេះឈរនេះគឺផ្ទះដៃអបអសតបាទហើយច្រៀងបន្ត1បាទ2 3លាក់កន្សែងឆ្មាខំកែងអូលោកអូលោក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 លាក់កន្សែងឆ្មាខំកែងអូលោកបាទអ្នកអង្គុយហាមងារក្រៅគេដាក់អត់ឲ្យដឹងខ្លួនទេបាទហាមងារក្រៅអង្គុយធម្មតាបាទបាទធម្មតាណែវ៉ាត់អូដាក់ខ្យល់កញ្ញាមិននេះហ្នឹងហើយបោទៀតអូឲ្យលឿនមកឲ្យលឿនមកលឿនមកបាទហ្នឹងហើយហ្នឹងហើយអើអេតើជាចាក់ដៃហ្នឹងហើយលាក់កសែងស្មាកំកាយអូលូអូលូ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 Yeah.
ៈកសែងបាទកាប់កាកលោកលោកអូកញ្ញាសិទ្ធតដល់កោចាថតតារាតាណាអឺណាស់ណាស់អូបាទបាទអូបាទបាយកោណាស់ដាក់ទៅដាក់ទៅលោកថាដាក់អូនោះថាដាក់កញ្ញាបាញ់លីងបាញ់លីងទៅឲ្យយើងដាក់ទៅដាក់ទៅដាក់ទៅហ្នឹងហើយបាទតារាថតបាញ់អូហ្នឹងហើយទៅដាក់ទៅបើថាវិដាក់ទៅដាក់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 អូយុវជនយើងហ្នឹងហើយហ្នឹងហើយផាក់ទៅដាក់ផាក់ទៅដាក់អូបាញ់ទៅបាញ់ទៅអូតែមកចុះចុះចុះចាំកន្លែងឲ្យចាំកន្លែងចាំកន្លែងបាទចាំកន្លែងអឺអឺចាំកន្លែងចាំកន្លែងយើងហ្នឹងហើយហ្នឹងហើយចាំកន្លែងយើងអោះអោះលីលីអូនអូយងាប់ហើយដាច់ខ្យល់កញ្ញាបើថាវាហេអត់ទេអត់ទេអត់ទេចូលកន្លែងវិញចូលកន្លែងវិញមិនចឹងមិនបាត់កន្លែងចឹងមិនបាត់កន្លែងអត់ត្រូវទេបាត់កន្លែងចឹងហ្នឹងហើយអ្នកកសែងច្បាស់កំកាយអូលោកអូលោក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 អ្នកបាយស្លាប់ហើយស្លាប់ហើយអូយ៉ានេះអូតាឡាយតារាតារាវិបលតារាវិបលលួតបាយមិនអស់សង្គមកន្លែងប្រយ័ត្នអស់ដៃទៀតហ្នឹងហើយអូវ៉ាប់អូផាន់ដល់ដៃដាក់ហើយអូដល់កោដល់កោហ្នឹងហើយអឺហ្នឹងហើយអើបានហើយបានហើយកុំឲ្យវិញពេកណាយើងបានហើយនិយាយសុភ័ក្របាទជំរាបសួរកញ្ញាពេជ្រមាសួរមារ៉ាបូណាហើយទីដាមមុខសេះម៉ាដូណាហើយទីដាមមុខសេះអរេកែលម៉ាទីដាមមុខសេះអូចំពោះថ្ងៃនេះអ្នកទាំងពីរមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរដែលបានចូលរួមនៅក្នុងកម្មវិធីលេងល្បែងប្រជាប្រិយនៅឯវត្តសំរោងអណ្ដែតចំណាប់អារម្មណ៍យ៉ាងម៉េចដែរកញ្ញាពេជ្រចាចំពោះនាងខ្ញុំចូលមកដំបងគឺមានអារម្មណ៍ថាសប្បាយរីករាយមែនទែនព្រោះថានៅក្នុងថ្ងៃនេះគឺយើងបានលេងល្បែងប្រជាប្រិយចាដែរចូលឆ្នាំចាគឺចិត្តមកដល់ហើយអញ្ចឹងបងប្អូនគឺបងតារាជាពិសេសប្រជាជននៅក្នុងភូមិនេះចាគឺគាត់ចូលរួមសប្បាយជាមួយនឹងពួកយើងទាំងអស់គ្នាមែនតើចាពីព្រោះល្បែងចូលឆ្នាំរបស់យើងគឺមានច្រើនមែនតើមានដូចជាអីគេបោះឈូងបង្គញចាហើយដូចជាអីគេចងផ្កាចំចាចំប៉ាចាខ្ញុំផ្លាយអារម្មណ៍មែនតើចាហើយធ្លាប់តែបោះឈូងបោះអង្គុយហើយទៅពេលមកលឺថាល្បែងចំផ្កាចំប៉ៃអារម្មណ៍ថាអុយចង់លេងមែនតើតិចទៀតនឹងរត់ទៅលេងគេចាបាទអរគុណបាទមុនដំបូងបំផុតនោះគឺខ្ញុំសូមបដិការគោរពនឹងជំរាបសួរសម្រាប់ពុកម៉ែបងប្អូនទាំងអស់នៃប្រជាជាតិខ្មែរដែលកំពុងតាមដានក្នុងកម្មវិធីពាក្យសបៃរីករាយរបស់ឱកាសបន់ចូលឆ្នាំខ្មែរនេះស្ថានីយ៍សានីទូទូ CNC ហើយអ្វីដែលផ្ដល់ពាក្យសបៃរីករាយបំផុតនោះគឺសម្រាប់ខ្ញុំដែលជាតារាល្បីគឺបានជួបជុំជាមួយតារាអនអនជាច្រើនបាទជាមួយនឹងការជួបជុំក្នុងពេលវេលានេះផងដែរគឺមានការលេងហ្គេមកសាន្តតាំងពីព្រឹកហូតដល់ស្មាននេះគឺការលេងហ្គេមកសាន្តជាមួយនឹងជាលក្ខណៈបនប្រពៃណីជាតិខ្មែររបស់យើងបាទហើយហ្គេមនេះវាតាក់ទងនឹងកម្មវិធី
ប្រពៃណីរបស់យើងដែរមានច្រើនគឺមានច្រើនបំផុតបាទគឺមុនដំបូងបំផុតនោះគឺនាំនីលេងវាយក្អមសដាមលឹកឈើបាទបោះអង្គញ់បាទបងអង្គុយហ្នឹងតោះមកចៅឈូមានលេងផ្កាចម្ប៉ាផ្កាចម្ប៉ៃមានរំចង់ហើយដែលសំខាន់បំផុតគឺវគ្គចំបញ្ចុះគឺនំនីរំលេងបាច់កន្ត្រាក់អារម្មណ៍បាទមិនមែនកន្ត្រាក់ធម្មតាបាទកន្ត្រាក់ទោះតែបកាច់មកព្រោះវាហត់ដល់ពេលជិះហត់របៀបរំរបៀបបកាច់ម្ដងហើយគឺអរគុណជាមួយនឹងការចូលរួមវត្តមានរបស់លោកសេរ៉ាក៏ដូចជាបាទផាន់សូដាលីក៏ដូចជាតារាសម្ដែងអន់អន់ឌូស្រីពេជ្ររួមខ្ញុំបាទតារាល្បីគឺមានភាពសប្បាយរីករាយបំផុតដែលជាមួយនឹងការចូលរួមក្នុងឱកាសបន់ប្រពៃណីជាតិនេះហើយក្នុងឱកាសនេះផ្ទាល់សម្រាប់ខ្ញុំទាំងអស់គ្នាក៏ដូចជាសិល្បករសិល្បករនីដែលបានចូលរួមចំណែកក្នុងការលេងបាទភាពសប្បាយរីករាយនៅឱកាសបន់ប្រពៃណីខ្មែរយើងដែលប្រព្រឹត្តនៅថ្ងៃទី14 15 16រយៈពេល3ថ្ងៃហើយអីទេបាទសប្បាយពេកបាទសប្បាយតាន់តាន់ហន់បាទហើយបើឆ្លងថ្ងៃ16ចុងក្រោយគឺរំធុំបាទបាទហើយក៏សូមជូនពរក្នុងឱកាសបុណ្យប្រពៃណីជាតិខ្មែររបស់យើងនេះជូនពរសម្រាប់ពុកម៉ែបងប្អូនទាំងអស់ទូទាំងខេត្តក្រុងសូមឲ្យទទួលតែនូវសុខភាពល្អសណ្ឋានល្អគ្រួសារត្រីជាពិសេសនោះគឺដំណើរទាំងផ្លូវឆ្ងាយផ្លូវចិត្តសូមឲ្យទទួលនូវសុខភាពកំភ្លេចរាល់ការបើកបរបាទសូមពាក់នៅមួកសុខភាពក៏ដូចជាខ្សែក្រវ៉ាត់បាទអ្នកបើកកង់បាទសូមពាក់លើអាវក្រោះផងព្រោះជាក់ស្ដែងយើងការពារទាំងអស់គ្នាអរគុណច្រើនបាទរបស់យើងក៏សូមជូនពរដល់អ្នកទាំងពីរតារាល្បីល្បីជូនពរឲ្យជួបប្រទះតែសេចក្តីសុខនិងសំណាងដល់ឥឡូវទទួលអត់សូមកាត់វិធីសូមកាត់កញ្ញាបន្តិចខ្ទេដើម្បីល្បីមែនកាមែនតារាល្បីល្បីខ្ទេល្បីល្បីមិនចាំទូទាស់ចាអរគុណណាហើយតិចទៀតយើងនឹងចូលរួមរំលេងសប្បាយទាំងអស់គ្នាណាចាអរគុណក៏ឃើញមុខលៀមមសៅបាស្បែកនឹងខ្មៅលៀមមសៅធ្វើអីមិនហ៊ានដើរខ្លាចកុំដើរថ្ងៃពីជើងដល់ដៃណែពាក់ស្រោមការពារខំនៀបលែងណែអង្គុយខាត់ស្បែកហើយក៏ស្រែកលន់មកថាអូយស្រគីខំបិទពេញបងថែមត្រសងជួយគ្នាដូចហើយពេលណាខំនៀបលែងបនថែមពេលចេញដើរក៏វិញសំពីតាមខ្លួនយកលេក្រមួនកញ្ចក់នឹងមសៅគេមុខញញឹមញញែមពីមសៅថែមក្រែមក៏ព្រោះតែចង់ស្អាតហើយចង់សខ្មៅចង់សព្រោះតែចង់ល្អប្រឹងខស្បែករាល់ថ្ងៃខំលាបលេខំលាបលេមិនស្ដាយលើទេលាបលេចង់សនាងក្រមុំប្រជុំគ្នាចង់សអិញសៃលើល្អមកពីក្រុងប៉ារីសមកពីប្រលុកមើលមុខដូចប៉ាហ៊ីសៃនៅប៉ារីសក៏មិនអាចជួយបានមកមានហើយមានអើយមានជាតិក្រៃមិនខ្លាចខុសមុខពេលនាងដាហៅថ្ងៃជឿទៅអូនស្រីជាតិថ្មីចាំសពេលជាងដាទៅវិញសំពីតាមខ្លួនយកលេក្រមួនកញ្ចក់នឹងមសៅក្រែមទឹកមុខញញឹមញញែមមសៅថែមក្រែមក៏ព្រោះតែចង់ស្អាតខ្មៅចង់សខ្មៅចង់សព្រោះតែចង់ល្អប្រឹងខស្បែករាល់ថ្ងៃខំលាបលេខំលាបលេមិនស្ដាយលើទេលាបលេចង់ស
ក្រុមមុំប្រជុំគ្នាចង់សោះអ៊ីងសៃលើល្អមកពីក្រុងប៉ារីសមកពេលប្រលប់មើលមុខដូចប៉ាហ៊ីសៃនៅប៉ារីសក៏មិនអាចជួយបានខ្មៅមានហើយមានអើយមានជាតិក្រៃមិនខ្លាចខុសមុខពេលនាងដាហៅថ្ងៃជឿទៅអូនស្រីជាតិថ្មីចាំសរពេលជាងដាក៏វិសំពីតាមខ្លួនយកលេក្រមួនកញ្ចក់នឹងម្សៅក្រែមទឹកមុខញញឹមញញែមម្សៅថែមក្រែមក៏ព្រោះតែចង់ស្អាតខ្មៅចង់សរខ្មៅចង់សរព្រោះតែចង់ល្អប្រឹងខស្បែករាល់ថ្ងៃខំលៀបលេខំលៀបលេមិនស្ដាយលុយទេលៀបលេចង់សរខ្មៅចង់សរខ្មៅចង់សរព្រោះតែចង់ល្អប្រឹងខស្បែករាល់ថ្ងៃខំលៀបលេខំលៀបលេមិនស្ដាយលុយទេលៀបលេចង់សរពីទស្សនជនពុកម៉ែបងប្អូនបានទស្សនានៅលបែងប្រជាប្រិយជាច្រើនប្រភេទនិងមានការចូលរួមនៃចង្វាក់ប្រពៃណីខ្មែរយើងផងដែរពេលវេលាកំណត់របស់កម្មវិធីក៏បានឈានចូលមកដល់ទីបញ្ចប់ខ្ញុំបាទសាយសេរ៉ានាងខ្ញុំផុនសូដាលីនាងខ្ញុំថនតារាខ្ញុំបាទហងសម្បំស័ករួមជាមួយនឹងក្រុមការងារផលិតកម្មមហាហងទាំងអស់សូមរំអងកាយគ្រប់លាក៏ដូចជាគ្រប់ជូនពរទៅដល់សម្តេចត្រង់អាដាមលោកអង្ញាលោកចន្ទទៀវរួមទាំងបងប្អូនប្រជាពលរដ្ឋខ្មែរដែលជាមហាគ្រួសារដ៏ធំធេងមួយចា៎ក្នុងឱកាសឆ្នាំថ្មីនេះក៏សូមឲ្យទេវតាឆ្នាំថ្មីឆ្នាំមេសពស័កពុទ្ធសករាជ2559នេះសូមជួយថែរក្សាគុំក្រងឲ្យជួបប្រទះតែសេចក្តីសុខនិងភាពសុខដុមរមនាក៏ដូចជាភាពរីចម្រើនរុងរឿងជាដរាបរៀងទៅបាទនៅពេលនេះយើងខ្ញុំទាំង4នាក់រួមជាមួយនឹងក្រុមការងារផលិតកម្មមហាហង្សក៏សូមអរគុណសូមគោរពលាមហាហង្សនាំអារម្មណ៍ស្រស់ថ្លានិងភាពរីករាយសម្រាប់លោកអ្នក